មកធ្វើឲ្យស្បែកបបងតុនឡើងក៏អូបក៏អូបមកបងហើយឡើងសស្គូទៀត អ្នកទាំងអស់គ្នាតិចអត់ដឹងថានៅក្នុងផ្សារទំនើប Aeon Mall មានជ័យមានកន្លែងដែលធ្វើឲ្យយើងស្អាតពេញមួយតួខ្លួនហ្មងតោះទៅស្គាល់ Belina នៅក្នុងផ្សារទំនើប Aeon 3ជាមួយនឹងស្រីស្អាតរបស់យើងទាំងអស់គ្នាបើសិនជាយើងចូលតាមច្រក 2A ដើរបត់ស្ដាំបន្តិចអ្នកទាំងអស់គ្នាធ្វើការឡើងជណ្ដើរយន្តទៅកាន់ជាន់ទី1ពេលដែលមកដល់ជាន់ទី1ហើយអ្នកទាំងអស់គ្នាបត់ខាងឆ្វេងដៃហើយទៅត្រង់ទៅអ្នកទាំងអស់គ្នានឹងឃើញហាងឆាតថាមហើយហើយ Belina របស់យើងគឺនៅ ជាប់ជាមួយនឹងហាងឆាតហាមតែម្ដងឬក៏អ្នកទាំងអស់គ្នាចូលតាមច្រកចំណតឡាន 16F ក៏បានដែរ សម្រាប់ស្ករ sugar នេះថាប្រយោជន៍វាជួយកម្ចាត់មុនខ្នងគឺថាយើងមានស្នាមនៅខ្នងនេះវាជួយកាត់បន្ថយបានច្រើនអឺសម្រាប់អានេះយើងលាយចូលគ្នា6មុខបងហើយសម្រាប់អត្ថប្រយោជន៍វាវាជួយផ្ដល់សំណើមដល់ស្បែកថែរក្សាស្បែកយើងដូចជាលាបលេអត់ចូលអីហ្នឹងជាពិសេសរាល់បញ្ហាសង្វាបងហើយមួយទៀតយើងក៏មានសម្រួលសរសៃទៅតាមនឹងដែរបងសម្រាប់ម៉ាស់ភក់នេះអត្ថប្រយោជន៍វាជួយចុតរនរោមបើជាតិពុលចេញពីស្បែកដល់សំណើមដល់ស្បែកដូចជាសង្វាអីហ្នឹងក៏វាកាត់បន្ថយដែរបងអត់អីពពួកអានេះវាអត់មានជាតិកាត់បងស្រីសម្រាប់អានេះអឺ scrub Snow White បងមកធ្វើឲ្យស្បែករបស់បងតុនឡើងក៏អូបក៏អូបមកបងហើយឡើងសស្គូទៀតសម្រាប់អឺចិត្តមានកម្មវិធីអីមកធ្វើឈុតនេះល្អបងដូចបងមានកម្មវិធីស្អែកកាន់ស្អែកអីបងមកធ្វើថ្ងៃហ្នឹងគឺល្អមកបងអឺបន្ទាប់ពី scrub Snow White មកយើងលាបលេ Snow White ម្ដងបងតែអត់ប្រើពពួកជាតិកាត់ទេអានេះបងបន្ទាប់ពីយើងលាបលេហើយយើងចូលតួ LED ហ៎បងតួ LED វាជួយផ្ដល់សំណើមដល់ស្បែកវាជួយឲ្យស្បែកយើងមានគេថាសំណើមចេញពីខាងក្នុងហ៎បង ក្រោយពីខ្ញុំបានធ្វើសេវាកម្ម Snow White ហើយខ្ញុំមានអារម្មណ៍ថាស្បែកខ្លួនឯងសជាងមុនភ្លឺថ្លាជាងមុនហើយជាពិសេសហ្នឹងគឺស្បែកមានសំណើមជាងមុនមិនត្រឹមតែស្ប៉ាខ្លួនធម្មតាគឺមានការម៉ាស្សាសម្រួលសរសៃឲ្យយើងផងដែរ បេលីណាកាន់តែស្អាតកាន់តែជឿជាក់។